ដែលពួកអកុនសន្តិភាពពួកអាលើកជើងហ៊ុនសែនពួកអាដើរគម្រាមគេនៅបរទេសតិចកុកចូលស្រុកបានអត់អញ្ចាំឯងពលានយន្តហោះហើយមើលអានេះមើលរូបភាពនេះកាលពីសាយភូថងឥឡូវខេត្តកោះកុងនេះបកលឲ្យតកូលសាយភូថងហើយណាម៉ែតែងតាំងកូនហើយនេះពួកមើលពួកអាមុខមើលពួកអាងក្រោយនោះណាមើលពួកអាឆ្កែរឿងក្រោយនោះមិនដឹងធ្វើការមកពីកាលណាទេនោះមើលពួកអាឆ្កែនៅឈោងក្រោយមើលមុខមើលមុខមើលមុខមើលហាមិនមែនមិនគិតទេគិតក៏ប៉ុន្តែឆន្ទៈវាមិនផ្ទុះទៅធ្វើស្រែធ្វើចង្ការទៅលៀនលែងចេញទៅរស់នៅត្រោគេណាពិបាកណាស់រស់នៅចាំលើកជើងគេនេះពិបាកណាស់ហាប្រទេសកម្ពុជាយើងឥឡូវណាញាតិញោមវារលួយហើយគេយកប្រទេសនេះដាក់ជាគ្រួសារអស់ហើយគេចែកគ្នាអស់ហើយក្រសួងប៉េអមកប៉េអមរដ្ឋស្រៀងប្រធានប៉េអមក្រុងកូនអនុឥឡូវកូនទៅធ្វើប្រធាននៅស៊ីមរៀបទៀតកំពង់ផែក្រុងភ្នំពេញកូនរោមអគ្គនាយកកំពង់ផែគ្រប់ស្ថាប័នទាំងអស់ញាតិញោមឥឡូវមើលទៅនេះហើយចុះពួកឯងនឹងមានកំណើតអត់ណាពួកអាប្រុសការពារសន្តិភាពសន្តិភាពវាអីនេះហាសន្តិភាពអ្នកណាមិនស្រឡាញ់គេស្រឡាញ់ដែរក៏ប៉ុន្តែការពិតវាគ្មានសន្តិភាពបានយើងតវ៉ាសន្តិភាពត្រូវមានកម្លាភាពត្រូវមានតម្លាភាពទាំងអស់គ្នាត្រូវមានការសម្ដែងមតិការរិះគន់គ្នាទៅវិញទៅមកវាជារឿងធម្មតាអានេះឲ្យតាអាណារិះគន់អាគេធ្វើបាតកម្មនៅអេកូរ៉េណានោះសិតតែគេចង់ផ្ដួលរំលំរដ្ឋាភិបាលចេះតែឈួតទៅមួយមួយហើយលើមើលទៅនេះអើយអញបងអាឈប់ឈួតខ្លះខ្លះទៅអាណាហើយអ្នកចូលមកជេរអាអាត្មារាល់ថ្ងៃនេះទៅឆែកមើលក្នុងក្រុម profile នោះម៉ែអើយអាអាត្មាមករកអូស្ត្រាលីហើយទុកអាអាត្មានិយាយទៅស្ដាប់ទៅគិតទៅកុំមុខងាប់ពេកទៅជាអ្នកធំធំគេអ្នកមានលុយគេអ្នកមានតួនាទីក្រាត់ក្រាក់គេចិច្ចគេគ្រប់ត្រូលវិញគេឲ្យមេដៃអីតាមឆាតមកគេបញ្ជូនសារមកឲ្យឯងដាក់ថែមទៀតយ៉ាប់តែពួកអាចអាចែអាមុខមើលមិនយល់តាចូលមកជេរឯងអាតាហ៊ានរេអរៈពួកឯងអីក៏ងងម៉ែហាស្ថាប័នគ្រប់ស្ថាប័នគេតែងតាំងពូជពងគេអស់ហើយមើលឥឡូវមើលនេះម្ដាយតែងតាំងកូននេះណាម្ដាយជាវាយខេតកូនតែងតាំងកូនជាវាយក្រុងវាសាហាវប៉ុណ្ណាទៀតហើយមើលអានេះអង្គក្រោយចោលមកមួយមួយមកមួយមកមួយទៀតហើយផ្កាយមួយលោកឧត្តមសេនីយ៍ត្រីលោកឧត្តមសេនីយ៍ត្រីអានេះហៅឲ្យចំឈ្មោះលោកឧត្តមសេនីយ៍ត្រីបើបំរើឆ្កែត្រកូលដេរឆានហ៊ុនសែនញោមឲ្យញោមញោមឯងគ្មានកំណើតទេអូយមើលសាក់គេអូមើលដល់ពេញណាពេញណីឯងនិយាយរឿងថាដឹកនៅជាបំរើឆ្កែធ្វើឆ្កែធ្វើអីឥឡូវហើយភូថងមិថុនាហ្នឹងញោមមើលថងមិថុនាហ្នឹងណាកាលពីញោមចូលធ្វើបំរើមន្ត្រីរាជការតស៊ូនេះណាវាអត់ទាន់ជ្រុះក្បាលពីបល័យទេស្រាប់តែឥឡូវវាឡើងជាវាយខេតគ្រប់គ្រងក្បាលឯងហើយ
ឥឡូវវាលើកូនវាជាយវាយក្រងគ្រប់គ្រងក្បាលហ្អែងទៀតហ្អែងនៅភ្លើទៀតពេលអញនិយាយទៅហ្អែងចូលមកជេរអញយីអាអត់កំណើតដែរមិនដែរអីអត់កំណើតម៉េចហើយផ្កាយមួយហ្នឹងហ្អែងកាន់តបប្រមាណមើលផ្កាយមើលកិត្តិយសគេអូដល់គេស្គាល់សាមកិត្តិយសអាចអីវាទេអឺគេជេរឲ្យភ្ញាក់ក្បាលទៅអត់ធ្វើបើសិនជាហ្អែងគ្មានកំណើតទេនៅតែស្ងៀមទៅណាគេនិយាយនឹងវាត្រូវពីសង្គមនឹងពីរបបនឹងណាញោមណាអាត្មាចង់ជេរក្បាលឯងទេណាញោមប៉ិនញោមឯងវាភ្លើពេកចូលមកជេរឯងម៉ួយថ្មីចូលមកជេរឯងឬឯងផុសកូនម្ដាយតែងតាំងកូនជាចៅហ្វាយក្រុងចុះឯងនឹងបានកំណើស្អីហើយពាក្យផ្កាយនេះមានតបប្រមាណអ្នកកាន់ណាអឺអញ្ចឹងជេរអាវាជេរឯងវាច្អះច្អែអាពេកអញ្ចឹងប៉ះពាល់នេះអាពួកអំសឡំអស់នេះនេះគេធ្វើរឹកគេមើលគេធ្វើផ្កាយមួយឧត្តមសនេហ៍ត្រីហើយមើលអូមកស្អីគេនេះនឹងកប៉ៅនោះអឺហ្នឹងហើយយុទ្ធដេកបៀមដេកស៊ីអាហ្នឹងទៅកុំឲ្យគិតពីរឿងជាតិជាតិនេះត្រូវបានពួកគេចែកបែងចែកដូចនំខេកចឹងគេចិត្តចែកគ្នាអស់ហើយមិនច្រិតមិនច្រិតឡើយក្បាលឯងនឹងអង្គុយក្រោមតុកចាំលិតសំណល់គេទៅអាអាចអាសំគីអាសំគីអើយប្រាប់ឯងតាមត្រង់ទៅអាសំគីបើសិនជាឡាយនៅព្រមឡាយកាលពីអតីតពីមិញពីនៅយុវជនមិញជាក្រុមយុវជនណាហើយមានខ្សែធំណាខ្សែអញណោះសេងទៀងហ៊ុនមនីហ៊ុនជាយណោះបើអញព្រមតើតាអញព្រមចោះចូលគណៈបពាជាជនវិញអញពាក់ផ្កាយ3ពជាក្បាលឯងបាត់ហើយអាចតែអញមិនព្រមងាប់អើយអញវាមានមនសិការជាតិខ្ពស់អញវាចេះឈឺចាប់អញចេះយកចិត្តអញចេះយកទឹកភ្នែករះមកដាក់ក្នុងខ្លួនអញចេះតែជាអញនៅស្ដាប់ឮភ្នែកអញនៅមើលឃើញខួរក្បាលអញនៅគិតបានល្អមែនដូចខួរក្បាលឯងងាប់ឈឹងទេអាងាប់ដាក់នេះមួយមើលជេរផ្កាយមួយមើលឋានៈត្រឹមផ្កាយមួយឯងឲ្យក្មេងជេរលេងហ្នឹងញោមឯងប្រើរាល់ថ្ងៃហ្នឹងអាត្មាហ្នឹងមិនឲ្យហ្វេនអាត្មាតបទេបើឲ្យអាត្មាបើសិនហ្វេនអាត្មាតបហ្នឹងចូលមកជេរអាត្មាអញ្ចឹងអាត្មាហ្វេនតែអាត្មាចូលលើបន្តិចក្បាលឯងអញជេរឯងមើលអីយ៉ាផ្កាយមួយការពិតណាឋានៈរស័កហ្នឹងគួរជាទីគោរពរបស់រាសណាសម័យដើមត្រឹមតែស័ក3ផងវរៈសនីឯងវរៈសនីតោបងជិះពីក្មេងគេគោរពប្រជាជនគេឲ្យតម្លៃគេហៅសត្វសែបហៅសត្វនាយដល់ពួកអាសម័យនេះផ្កាយមួយនឹងមិនបានប្រហែលឆ្កែគេស៊ីហោកហើយគិតមើលទៅផ្កាយស្រុកខ្មែរនឹងប្រមាណគៀអញ្ចឹងមិនត្រឹមឯងផ្កាយមួយមុខចិនចិនចូលមកជេរអញអាចមែនអ្នកវិភាគព័ត៌មានបរទេសស្អីស្អីទេប៉ុន្តែអានព័ត៌មាននេះទៅចង់សើចគេថាពមៀនអាមេរិកក៏មកជួយអ៊ុយក្រែនលោកដៃចូលវាយដល់ទឹកដីអាមេរិកទឹកដីរុស្ស៊ីដែលអាមេរិកបញ្ជូនក្របកម្លាំងទៅឲ្យគេពមៀនអាមេរិកថានឹងផ្ទុះសង្គ្រាមលោកអាមេរិកនោះវាមិនដឹងអីថារុស្ស៊ីមាននុយក្លេអ៊ែរច្រើនប៉ុន្តែអាមេរិកគេមានសំណាញ់គេរួចបាត់ហើយបានគេហ៊ានបើសិនជាផ្ទុះសង្គ្រាមវាមិនបាច់អីទេក្រណជំនួយអាមេរិកតែមួយតែទួចមួយផងបាន 1% នៃផលអាមេរិកផងនិយាយទៅកាក់ជួយមករុស្ស៊ីជួយមកអាអ៊ុយក្រែននេះកាក់លុយអាមេរិកសោះអ៊ុយអ៊ុយអ៊ុយ
អ៊ុយក្រែនមានលទ្ធភាពបាញ់លុកលុយចូលទឹកដីរុស្ស៊ីពេញល្បើឆៃណាឆៃណៃចុះបើតរំមែនហើយរើនរួចហីមើលសមត្ថភាពធ្វើតែធ្វើតែអ៊ុយក្រែនមួយធ្វើមិនដឹងចាញ់ហ្មងហាដល់យកដីគេប៉ាណាប៉ាណាអាកាលឯងវាយគេក៏បានណាហើយវាយគេមកអាងអីដល់ពេលគេតដៃវិញចូលគេលុកលុយចូលទឹកដីវាវិញមកទៅទៅព្រមអាមេរិកកាលុយអាមេរិកសោះនិយាយបើថាក្របបញ្ជូនមកនោះកាបាទឃ្លាំងអាមេរិកសោះហ្នឹងណាអ៊ុយក្រែនមានអត្តពលវាយចូលទឹកដីរុស្ស៊ីវិញចោះតរំនឹងទៅផ្ទុះជាមួយរុផ្ទុះជាមួយអាមេរិកហើយអត់មើល NATO ទេហើយគេថាគេអាងអីគេអាងអីសង្គ្រាមគេអាងអីនុយក្លេអ៊ីអាត្មាជឿហ្មងជឿថាពួក NATO គេត្រៀមរួចស្រេចអត់មានបាញ់ចាញ់រួចមកគ្រាប់ទេទេនីហ្មងអ្នកវិទ្យាសាស្ត្រអាមេរិកអ្នកវិទ្យាសាស្ត្ររ៉ុបគេត្រៀមរួចរាល់ហើយអាចឹងចឹងនោះអា NATO អាស្អីគេអានុយក្លេអ៊ីអាច្រឡាត់ទៅច្រឡាត់មកផរុស៊ីហ្នឹងអានេះមិនមែនអាត្មាអាត្មាគេចង់សើចទេយើងឆ្លៀតមើលប្រទេសរុស្ស៊ីតិចស្អប់ពួកអាកុំនេះពួកអាប្រជាមេគណៈបកមេដឹកនាំគណៈបកប្រឆាំងងាប់មួយងាប់នៅរុស្ស៊ីហ្នឹងមេហើយស្អីគេអាចអួតមកបងប្អូនជួយពិចារណាមកយើងនាំនេះវិភាគរៀនវិភាគព័ត៌មានបរទេសមែនសួរថានុយក្លេអ៊ីហ្នឹងបាញ់ចេញអត់អត់ទេហ៊ានតែផ្ទុះគឺអត់ចេញទេអាត្មាហ៊ានទាយចឹងហ្មងជ្រុំយោហ្មងណាតូជ្រុំយោហ្មងហើយចិនគ្មានហ៊ានលូកដៃទេចិនប្រយោជន៍វាវាគិតណាស់ប្រទេសចិនកុំមុនីសតែទីផ្សារសេរីគិតមើលមើលណាប្រជាជនចិននឹងមានសិទ្ធិសេរីភាពដល់ត្រប់ជើងវៃក្បាលប៉ូលីសណាកុំមុនីសមិនមានសិទ្ធិសេរីភាពដល់ត្រប់ជើងវៃក្បាលប៉ូលីសណាណាអ្វីដែលចិនវាបង្ក្រាបតារីគនរដ្ឋាភិបាលវាប៉ុណ្្នឹងឯងបើសិទ្ធិសេរីភាពតតាំងជាមួយនឹងសមត្ថកិច្ចជាមួយតឡាការអីចិនដូចមានប្រជាធិបតេយ្យវិញណាដោយប្រទេសវៀតណាមហ្នឹងយើងថាសង្គមនិយមប៉ុន្តែប្រទេសវៀតណាមមានសិទ្ធិធ្វើបដកម្មមានសិទ្ធិជួបជុំគ្នាប៉ុន្តែកុំទៅរិះគន់គណៈបកកុម្មុយនីសវៀតណាមហ្នឹងបានហើយគណៈបកកុម្មុយនីសវៀតណាមបើសិរិះគន់គេមកចាប់ដាក់គុកដាក់ច្បាប់ប៉ុន្តែមិនត្រឹមតែរិះគន់មន្ត្រីប៉ូលីសអនុវត្តច្បាប់ខុសមិនបំរើប្រជាជនវៀតណាមដោះទ្រព្យជើងបីក្បាលតឡាការមិនឃើញទេតឡាការកាត់តោកោដាក់មនុស្សគុក3ឆ្នាំរួចបានទឹមរោឃើញខាអត់មានកំហុសដោះលែងវិញសុំទោសបងប្អូនគេបីខ្វល់តឡាការបីក្បាលប៉ូលីសបីក្បាលយន្តការអាសនេះទាំងអស់បីលបអើមិនដែលលបីទេហើយប្រជាជនបដកម្មបដអីលបណែបើយើងគិតមើលទៅវាមានសេរីភាពជាងរបបអាហ៊ុនសែនបើរបបអាហ៊ុនសែនអួតវាប្រជាធិបតេយ្យយកស្ដាច់យកអីជាអាយ៉ងអស់ហើយហ្នឹងហើយជប់មន្ទីរគ្រប់ក្រសួងអញ្ចឹងមកយើងនិយាយចុះនិយាយឡើងយើងចង់និយាយទៅរុស្ស៊ីវិញបងប្អូនជឿថាវាបាញ់ចេញទេចេញរួចទេអាត្មាហ៊ានធានាអាត្មាគិតថាអាមេរិកក៏វាត្រៀមរួចហើយបើវាមិនត្រៀមទេវាមិនដែលលោកដៃជួយអ៊ុយក្រែនទេអាមេរិកវាចង់ឲ្យទៅផ្ទុះហ្នឹងហាន់ដាក់មួយឲ្យច្បាស់លាស់សម្ព័ន្ធមិត្តអាមេរិកច្រើនណាស់ហើយបន្ទាយតបអាមេរិកជុំវិញពិភពលោកយើងគិតមើលបន្ទាយតបវាប្រមាណបន្ទាយណាហើយអ្នកខ្លះថាអាមេរិកដើរដាក់តបពេញពិភពលោកបានចុះបើចិនដាក់ឲ្យខ្មែរមិនបានកុំភ្លេចកម្ពុជាមានកិច្ចសន្យានៅទីក្រុងប៉ារីស$23កម្ពុជាបានសន្យាចំពោះអង្គការសហជាតិចំពោះអន្តរជាតិថាមិនមកឲ្យកើតមានមូលដ្ឋានតបអានេះជាច្បាប់មួយដែលគេចងចាំដូច្នេះបានគេមានសិទ្ធិតាមដានអ្នកឯងបានសន្យាជុំគេចុះអាមេរិកទៅបង្កើតនៅមូលដ្ឋាននៅហ្វីលីពីន
នៅថៃឲ្យថៃមានកិច្ចសន្យាអត់មានសន្យាចំពោះគេទេថៃមានសិទ្ធនៅក្នុងទន្ទិសញ្ញាថៃមានសិទ្ធដាក់ឲ្យបរទេសចូលជើងចូលតបនៅក្នុងនឹងតែយើងណាយើងដាក់យើងជាណាត់វេតូណានយោបាយសៀនអនុវេតូប៉ុន្តែនយោបាយសៀនអនុវេតូអីដាក់អែបទឹកពួកអាកុំនេះអើយនិយាយយើងវាមិនចេះដឹងច្បាស់ប៉ុន្តែបើសិនជាផ្ទុះសង្គ្រាមពិភពលោកមែន24ម៉ោងរុស្ស៊ីខ្ទេចមិនបាច់អាមេរិកម្រើដៃតន់ទេតាណាតូវាយក៏ខ្ទេចស្អីគេមូលដ្ឋានធំយើងគិតមើលសំបីតែគួយបាគួយបាប្រទេសកុម្មុយនីសតែមានមូលដ្ឋានតបអាមេរិកនៅគួយបាទៀតហ៎យល់ហើយបងប្អូនកុម្មុយនីសតែមានមូលដ្ឋានតបអាមេរិកនឹងគុកដាក់ពួកអក្រិតជនធំធំដូចពួកអក្រិតជនគ្រឿងញៀនអក្រិតជនជាមេដឹកនាំអក្រិតជននៅអាមេរិកទៅចាក់បានដូចហ៊ុនសែនហ្នឹងណាហ៊ុនសែនជាមេម៉ាហ្វៀណាគំថាគេមិនដឹងគេដឹងគេកំពុងតាមដានតែបើប៉ះពាល់ផលប្រយោជន៍អាមេរិកហើយមិនរៀនទុកទេប៉ុន្តែគង់តែមានថ្ងៃមួយហ៊ុនសែននឹងធាយទេអាចនឹងប៉ះពាល់ផលប្រយោជន៍អាមេរិកនឹងដាក់ហើយមេដឹកនាំច្រើនណាស់ដែលប៉ះពាល់ផលប្រយោជន៍អាមេរិកតាំងខ្លួនឯងជាមេដឹកនាំម៉ាហ្វៀនៅអាហ្វ្រិកអាមេរិកទៅចាប់យកដាក់គុកនៅគួយបាណា